អាឡូអាឡូទឹកមុនអាចារ្យខ្មោចគេអាចារ្យកាសីវាចាស់ឥឡូវតាំងពីឆែបវត្តកាលអើយបាក់ណាស់យើងធ្វើអាចារ្យកាហ្នឹងយើងបដែបដៅកូនគេឲ្យគេចេះស្រឡាញ់គ្នាឲ្យកូនចៅគេនឹងរស់ស៊ីមានបានប៉ុន្តែគ្រួសារឯងលាហាមអើទៅបាយបាយបាយកាឡាបោះមកចោលលោកបាក់ឥឡូវក៏ឲ្យដេញពលាកាកូនគេនេះឆ្នាំលកាខែ8ថ្ងៃ9ហើយកូនគេកូនស្រីនេះឆ្នាំវកខែ10ថ្ងៃ11ចំតាទេបាទត្រូវត្រង់បងបងកងរៃទាំង12ហើយកូនចែកគ្នាស៊ីជាអាហារវេទនាខ្លោចផ្សាកូនព្រាត់មេត្តាទំនេញទេថាល្អណាស់អូទៅល្អវិញស៊ីកូនឯងល្អទេបើបានគ្នាព្រាត់ប្រាស់តោះអាចារ្យងាប់អូហេងចុងក្រោយវិញបាទតាមលកាខែ8ថ្ងៃ9ហ្នឹងបើតាមនេះជាប្រភេទមនុស្សអស្ចារ្យអូលោកថាល្អតាមលកាតាមលកាជាមនុស្សអស្ចារ្យមានសំនួនវោហានិយាយទៅកាន់អ្នកដតេកាន់ណាចាំតែគេពោលពាក្យថាស្អុយមាត់អានិយាយថាទៅពីក្មេងច្រើនអភ័ព្វញាតិកាដល់ចាស់កាលណាគ្មានអ្នករាប់រកមនុស្សប្រភេទនេះច្រើនបានប្រពន្ធស្រីណាក៏និយាយដែរបាច់មើលទៅព្រៅក៏ដឹងដែរថាចាកាខែភាសាប្រពន្ធស៊ីសៀងអើយអេកូនចៅណារៀបបាយអើអើទៅមើលពលាកាគេកូនអីស្មាននឹងឲ្យមានទោះអាណាមើលទៀតហើយអពើឯណេះស្លៀកពាក់ទៅវិទ្យាហ្មងហ៎តាបាយឲ្យចាំទៅពុកណេះចាដឹងតាដឹងតាកូនតែស្អីទេពុកមកចៅចៅមកអង្គុយនេះតាចុកបាយចឹងប្តីខ្ញុំមិនដឹងទៅណាអត់ឃើញមកសោះពុកកុំនិយាយរឿងអាប្តីថោកទាបនោះហីកូនអានោះឆ្លួយប្រចាំឆ្នាំអាណាចាក់ឆ្លួយនោះថាហ្នឹងពុកដាក់ឆ្អឹងពុកហូបពងទាប៉ុន្តែចៅមកចៅមកអង្គុយយតាចៅទៅនេះចាំគាត់នេះយតាបាទអូមកឲ្យលោកកូនណាវងហើយខុសត្រូវអីកុំបកែបកានអើខ្ញុំអីណាបាយឯងមកលោកកូនដើរមកជុំភូមិគឺថាឯងហ្នឹងព្រះយូឡាយហើយចុះឯងទៅគូមុខគូមាត់អីចឹងឯងសាបាយអឺជុំគ្នាល្អណាស់ណាគេអត់មានហើយកាយស៊ីបាយផងទេវើយហាហើយ4 10ម៉ាត់ហើយអ្នកសាបាយលោកកូនឯងហ្នឹងដើរផាត់ដើរស៊ីអ៊ូបនួហ្នឹងអសូរក្បាលអើអាចារ្យការផងឯងមកឯងគ្រឿនតបពីខ្ញុំចុះធ្វើកម្មសិក្សាផឹកស៊ីតាមខេត្តអស់រយៈពេល3ថ្ងៃមកនេះទើបខ្ញុំដឹងច្បាស់ថាប្តីនេះប្តីនេះគឺជាអ្វីតែឡើយប្រៃជាស្អីប្រាប់ឯអាចារ្យប្រៃជាស្អីហ៎តាមការពិតទៅប្តីគឺជាបុរសហើយចុះអាណាថាប្តីខ្ទេយហើយលោកកូនឯងអាចភាសាបាយបានទេលោកកូនសាបាយឯងហើយក្នុងថ្ងៃនេះដែរសូមជម្រាបដល់កូនឯងម៉ែវាឯងហើយនឹងលោកឪពុកហើយចេះណាទៅហើយចេះណាទៅលោកឪពុកឯងឪក្មេងហ្នឹងហើយចេះណាទៅអូវាទៅសាបាយឪពុកកុយ3ទាំងអស់មកណាឯងសាបាយមកឯងឯងចង់ជម្រាបអីបាច់និយាយច្រើនទេខ្ញុំមកហ្នឹងគឺថាសម្រាប់ស
ម្រេចអីគេហ្នឹងមិនបាច់ម៉ាត់ដាច់ប៉ាត់ហ្មងបាទចាអញសម្រេចថាត្រូវការងារធ្វើកូនខ្ញុំនេះទៅនៅជាមួយឪខ្ញុំវិញហើយខ្ញុំមិនអាចទ្រាំរស់នៅជាមួយឯងហើយនឹងលោកឪពុកឯងទៅហ่าបើចឹងហ่าខ្ញុំយកកូនខ្ញុំទៅវិញតែនិយាយថាចង់មិនជាមួយកូនអត់មានអត់មានអត់ទេខ្ញុំឪខ្ញុំប្តីប្តីតែចុះប្តីអញក៏ត្រូវជាឪប្តីដែរដែរស្លឹងថាប្តីកើតមកពីណាអត់ប្តីកើតមកពីណាប្តីនឹងកើតមកពីប្រពន្ធឪអើត្រូវហើយនិយាយត្រូវហើយអាយយាយត្រូវណាស់កូនតែយាយត្រូវណាស់ខ្ញុំដល់អត់យល់អ្វីដែលគាត់និយាយសោះអាអូនឯងទៅតាមឪឪសម្រេចថានឹងពួកឯងស្វឹងនិយាយប្តេះផ្ដាស់ឯងកូនមកណែមកអត់ប្តេះផ្ដាស់ទេឯងប្រច័នខ្ញុំខ្លាំងខ្លាំងណាស់ឯងខ្ញុំអត់មានប្តេះផ្ដាស់ទេកុំមកញ៉េញ៉ៃឯងកុំចាប់ដៃខ្ញុំឈឺឈឺពេកណែទៅតាមអញអញស៊ីនេះហាទៅងាប់រស់បានស៊ីនេះហាអូនមកណែកូនហើយឯងវាថៃខ្ញុំយកកោតខ្ញុំលែងតង់នៅជាមួយអីឯងបងឯងហូបបាយចូលណាចុះហេតុម៉េចហើយអាឡាម៉ាអាគ្រឿនណាឥឡូវឪជួយធ្វើសាកសីខ្ញុំផ្អាកការអាការស៊ីចុកសិនទៅកូនឈ្លោះគ្នាបើប៉ុណ្ណាបើប៉ុណ្ណេះឯងមកសងំស៊ីវាមិនត្រូវកូនជាងបាត់មកឈ្លោះវាមកបាត់ហើយចាំកូនឈ្លោះគ្នាចប់ចាំស៊ីទាំងអស់គ្នាជាងបាត់ប្រពន្ធស៊ីសៀងឲ្យពុកស្ដាប់ក៏ឲ្យពុកធ្វើបាបឈ្លោះគ្នាវ៉ែពុនស៊ីសៀងឡៃហើយមិនបាច់ឆោតលោកទេហើយល្មៃហែងទៀមទីយកកូនហើយអាយកកូនមកទាញព្រាត់ហីឲ្យកូនខ្ញុំនេះអាក្រាញ់ឥឡូវហើយមកកូនវ៉ាបញ្ញត្តិដាច់ដៃកូនមកនេះហើយម៉ែឲ្យកូនមកខ្ញុំមកអាក្រាញ់ទៅណែកូនអញហែងក៏កូនសាច់កូនភាសាណាអាគ្រឿនណានេះរឿងគ្រួសារខ្ញុំទេរឿងគ្រួសារវាកូនឯងមកកើតមកអញគ្រួសារខ្ញុំលោកកុំលោកដៃលោកទៅអង្គុយហូបបាយយើងមកណាលោករឿនតាមសម្រួលអញដល់អាចារ្យចេញឡើយអញឯងចៅណាចៅបញ្ញត្តិពុកបញ្ញត្តិតាគេឲ្យចុះឯងធ្វើអញ្ចឹងណែណែណែអញបងអូបនួររត់អញកុំធ្វើអញស៊ីអារម្មណ៍ខ្ញុំមិនមែនជាជាប្តីធម្មតាទេណាប្តីវាមានច្រើនប្រភេទមានសាស្ត្រាចារ្យប្តីដុកទ័រប្តីបណ្ឌិតប្តីនឹងលោកប្តីអញ្ចឹងឯងនឹងប្រភេទអីឯងនឹងប្រភេទនឹងប្រភេទលោកប្តីឥឡូវខ្ញុំសួរអញអញចាអញឲ្យក្មេងប្រភេទអីមើលអាឲ្យយបល់អញមើលនេះប្រភេទពួកអូកាឡាមកសុំទុកកាត់ព្រលអាចារ្យមកដៃហ่าពួកបាក់ពេកតែទៅណាទៅឯងឯងចាំមកឯងទៅតាមរោរឿងដល់ឪឯងមើលកាលឪឯងមកទៅដឹងកូនអញស្រាប់កូនឯងស្អីគេសម្បត្តិសិទ្ធិសម្បត្តិអីគេណានោះចុះគាត់មានធ្វើអីខ្ញុំណាពុកគាត់គាត់តែទីប៉ុណ្ណឹងណាគាត់មានធ្វើបានវាយដំធ្វើបាបអីខ្ញុំណាប្តីខ្ញុំល្អណាស់ឡើយណាមួយពុកបានមានក្តីសុខកូនគាត់គាត់តែបន្លែងកូនមួយលេងបន្លែងហ៎មកទេអើអើកូនឯងកូនមិនក៏គាត់ឯងទីក្បាលពុកចឹងណែឯងណែឯងណែឯងអញជុះបាឲ្យឯងណាយករ៉ពេលអើសុខសប្បាយដៃប្រពន្ធគេគេនេះកុំរត់កុំលោកដៃឯងកូនបានខ្ញុំហើយខ្ញុំឈុំនៅជាមួយឯងហើយអញនឹងវាឪក្មេងវិញគ្មានទុកឯងនឹងភ្នែកទេអញនឹងបានស្មើអ្នកបង្រើទេរងថ្ងៃនឹងប្រាប់ឯងវាយហើយវាយហើយថ្ងៃនេះបានឯងធ្វើកូនប្រសាហ្នឹងកម្មបើអញទៅដល់តែក្បាលឯងចឹងអញមិនអោយកូនអញទៅឯងទេប្រាប់ឯងទៅសុខចិត្តហាលធ្វើងៀតថាម៉េចលែងចង់វាយទេទៅពេលនៅពីអ្នកចឹងអាយ៉ាយ៉ាអាយ៉ានេះហ៊ានស៊ីកុយអត់ផងឯងអាយ៉ាយ៉ាឯងអាកូនភាសាឆ្លើយហេចាំមើលអញទៅរោរឿងឪឯងដល់ផ្ទះឯងប្រាប់ឯងហើយកំណត់ចឹងឃើញទេនេះគឺជាអ្វី
ស្អីអញប្រគប់ឯងមិនហ្នឹងនេះគឺជាសម្រាមអើយកទៅបោះចោលក្នុងធុងសម្រាមកុំចោលប្រេះប្រាសលេងអើយសុំរំលឹកមេរៀនចាស់ពួកបាត់ឲ្យបាត់ឲ្យភ្លេងចាស់ហើយវវលាត់ម្លងនឹងរតនហៀទឹកមាត់លើអើយអើយលោកកាយពាក់បជើងកូនមកទៀតចឹងបានថាចាស់ចាស់វិញវាន់មែនហ្នឹងណាអឺដាក់កន្លែងណាចេះអញកូនឃើញហ្នឹងអឺបើវាថាឯងមិនទៅលាក់ចឹងມັນល្អសំនាងណាវាមិននៅផ្ទះវានៅវិញវាថាឲ្យឯងងាប់ឯងហើយមើលទៅដូចជូរមាត់ដល់ហើយបែបានប្តីមួយរាល់ថ្ងៃនេះចាស់មិនចំចាស់ក្មេងមិនចំក្មេងអីអញចុកកើតតែមើលមកដល់លោកលោកអូនណាយ៉ាងហើយយ៉ាងហើយយ៉ាងហើយរោងការនៅកន្លែងក្រោយនេះម្ដុំសាកដាលហ្នឹងអីចឹងហ៎ឯងចាក់យាយយាយយាយមួយស្ដីក្មេងចឹងចាំចេញទៅឲ្យឆ្លៀកពាក់ទៅតែប្ដីខ្ញុំទេហ្នឹងហើយខ្ញុំខ្ញុំខ្ញុំយាយមួយចាស់កាគេហេអត់ជួបមួយម៉ាត់យាយមួយចាស់កាគេសិនហីអាលោកលោកអូនដៃខ្ញុំចាប់ដៃយាយអត់អីក្មេងៗឆ្លោះខ្លួនអត់មានក្មេងទេណែណែក្មេងវានឹកបែកទៅអញគួរគួរអាចស្អប់នេះញ៉ាញ៉ាំទៅយូរដែរនេះខ្ញុំកាន់តែកាន់តែជប់ម៉ាន់អញទៅម៉ាន់បែកហ្នឹងនេះអីខ្ញុំទេអីខ្ញុំនេះហើយមិនឲ្យខ្ញុំទេខ្ញុំទៅជប់មកម៉ាត់ទេអត់ណាអើយលោកបងអើយខ្ញុំកុំអត់ញ៉ាញ៉ាជុំដៃលើរោងការទៅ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 អូអូបាក់បាក់បាក់អូសុំទៅសុំទៅមកម៉ាត់ទេខ្ញុំជុំមកម៉ាត់ទីគេថតកុននេះអត់មែនស្លងបាក់ខ្ញុំហ្មងហីអត់មែនថតកុននេះខ្ញុំនិយាយរឿងមួយចាស់កាលរោងផ្លូវចូលទៅទៅដឹងកូនខ្ញុំមកសិតអីណាចេះជើងការស្អកូនខ្ញុំអីណាអូបណ្ឌិតសិទ្ធិអីណាបារមីអីណាឥឡូវរឿងវាយកូនទៅទួណហាហ៎គេកាត់បានតែណាហ៎យើងធ្វើចរិតចឹងធ្វើឲ្យគេទៅប្រៅកូនទេកូនវាមិនមែនកត្តាឆ្ងាយវាអោទេថៃជួយតិចទៅថៃមិនមើលអោវាមើលហេកុំប្រេះប្រាប្រេះប្រាកុំលេងច្រានឲ្យប្រាប់ហើយអើមានដឹងហើយហើយចុះអាយ៉ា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 ម៉េចអាយ៉ាប្រងនាំអញចុះទៅរួហ៎អាយ៉ាសម្លាញ់អញចេះដេកផ្លាស្អីតន់ហីបើកុំអញចេះផ្លាស្អីតន់កប់សេរីបាត់អាយ៉ាអូទៅបាត់ដៃអាគ្រឹះបានល្អចាំប្រាប់ហើយឃើញកាន់តិលអីយ៉ាអូយអូយអូយឈឺមែនតើឈឺមែនតើបដៅពេញខ្ញុំមកមើលទៅមើលព្រៃខ្ញុំខកកំរាមើលយើងអាចារ្យយើងបដែបដៅគេបើគ្រួសារយើងយើងមើលផងពូជខ្ញុំវាពូជមន់ចាក់ពូជមន់ចាក់បើទៅណែទៅបដៅគេណែកូនចេះស្រឡាញ់គ្នាណាកូនគូស្រឡាញ់គ្នាដាក់ផ្សំគ្នាប្តីអត្តពន្ធខឹងបើកូនអីចាក់វិញគ្នារងៃវាយខ្ញុំមកអោវាយគ្នារងៃដែរអើមកកំណត់យើងមកចឹងហីហីម៉េចវាកំណត់យេប្រាប់ទៅឲ្យថ្ងៃក្រោយនេះថ្ងៃក្រោយបើគាត់ដាច់ខ្ញុំអត់ខ្ញុំយំខ្ញុំយំណែណែមិញតែម្ដងគាត់ប្រុសតែលោកទឹក
ទឹកត្រជាក់ត្រីកុំគឺ100ទេអាសាអាសាអីឆ្លោះនេះហៅខ្ញុំមកទៅបានអស់បានថោកអឺចាហើយឡងអើយណែអាគំនុំអាគុំអាជីវិតមើលឃើញមុខអ្នកភ្លៀងតែដើរសំដៅដៀងភ្នែកហ៎សំទោបងអាសំទោទៅយកតែស្បែកជើងដាក់ក្បាលបាទអត់អីអត់អីខ្ញុំជីកង3ដល់ហើយចាញ់ទៅតែចាខ្ញុំទៅបានបានងាយចុះដល់ហើយដល់ហើយអត់អីចាខ្ញុំទៅតែចាចូលអីអូសំទោបាទចាំតែមកមកអត់អីនេះសាក់បងហីទៅឡើយហីនៅផ្ទះនេះអីលឿនមកណែយាយវាអើយរាល់ថ្ងៃស្រមៃទីក្រុងភ្នំពេញណែអីណានៅជាងស្អីគេទៀតអីខ្ញុំនេះពិបាកចិត្តចង់បំភ្លេចណែតែវាបំភ្លេចមិនបានស៊ីអារម្មណ៍ហ៎យាយវាអីតាវាអីអញអត់ជួយគិតគ្នាថ្ងៃនេះថ្ងៃកាកូនយើងកូនស្លេកយើងឥឡូវវាដឹងថាវាហើយចាំបើដឹងថាតាអាស្លេកហើយអាលោកបងអាក្បាលឯងនេះមិនជួយគិតគ្នាទៅណាតាជាងទៅអីដូចវាអត់សូវស្រួលអាហ្នឹងអញភ័យមកអានឯងភ័យខ្ញុំភ័យដល់ហើយស្លេកយ៉ាស្លេកអាស្លេកចាកូនមេឪពុកមកបាទអាយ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 គេមើលហើយនឹកដល់ថ្ងៃកាណដល់ទុនកងាយយ៉ាងអីទៅទៅគេកើតណាចុះឲ្យឯងបខំឲ្យយកប្រពន្ធទៅអីចុះណែកូនណាយកូនស្លេកកូនឯងធំហើយកូនត្រូវរឹងមាំថ្ងៃនេះជាថ្ងៃកាកូនឯងណាកូនខ្ញុំដឹងថាខ្ញុំព្រឹកមិញរឹងជ្រឹងហ្នឹងហើយអាស្លេកកូនអើយកូនឯងធំណាកូនឯងបានប្រពន្ធកូនណាពួកឯងកូនឯងហ្នឹងចេះថែសារប្រពន្ធផងបាទម៉ាក់ណែកូនស្លេកកូនឯងត្រូវដឹងថាកូនឯងបានធំបានស្អាតប៉ុណ្ណេះឪពុកប្រឹងណាស់ណាយល់ពីអីថាប្រឹងមិនអើឪពុកប្រឹងរកស៊ីប្រឹងចិញ្ចឹមកូនឯងតាំងពីបាសជើងក្រហមដល់កូននេះក្បាលបណ្ណានេះបាទខ្ញុំដឹងថាអើហ្នឹងឯងកូនកូនឯងនេះគួរសេរសក់ពីរសៃហ្នឹងចេញកូនយ៉ាងខ្លាំងមើលណាកូនតថ្ងៃកាយមិនទុកសក់ពីរសៃគេថាឆ្លើយគេដៀលអើដៀលម្ដាយឯងហ្នឹងឯងគេថាលយសងអីអត់ទេកាត់ចេញឲ្យកូនឲ្យកូនកាហ្នឹងណាកូនបែកពីឪពុកម្ដាយហើយកូនត្រូវចេះរស់ស៊ីត្រូវចេះស្រឡាញ់ប្រពន្ធណាកុំដើរតែឆ្លោះតែឆ្លោះខឹងចឹងចឹងតែឲ្យពុកឯងអត់ទៅលេងកូនទេចុះទុកពុកទៅហើយតែពុកមិនបានទៅដឹកដល់ព្រោះកូនមានប្រពន្ធហើយមើលអ្នកបើឲ្យមែននៅជាមួយពុកទុកបាយឲ្យញ៉ាំណាទៅនៅជាមួយប្រពន្ធកូនត្រូវដឹងហើយដឹងម៉េចថាខឹងខុសខឹងខាតយល់ទេបាទណាពេលកុំដែរតែខឹងចាំពេលណាខឹងចាំខឹងកំដឹងតាអើតាអើចោលខ្ញុំអូនតើវិញមកកូនមាសម៉ៅអាឯងនេះមិនតន់ធំស្រួលបួផងបញ្ញាប់ឲ្យការប្តីហ៎នេះសាច់ចាប់ប្រខំហ្មងនេះ
អូនអើយកូនឯងគ្រប់អាយុហើយអូនឯងត្រូវតែបានប្តីហើយកូនឯងលេងនៅជាមួយឪពុកទៀតហើយអូយពុកអើយពុកខ្ញុំភ័យញ័រណាអូយខ្ញុំអត់ចង់បានប្តីទេខ្ញុំនឹកពុកឯងណាអូយនឹកតែលើតកាហើយបានមួយថ្ងៃកូនឯងស្អំតកហើយម៉េចបានស្អំតកទៅលោកកូនឯងភ័យអត់ស្រួលខ្លួនចឹងពុកអាខ្ញុំអត់ចង់ការទេពុកអាខ្ញុំនៅមួយពុកឯងទៅការហើយដឹងគេមិនទៀតផងខ្ញុំអត់ចេះផងហ្នឹងហេតានេះប្តីប្រាប់ហើយមកសួរឲ្យឈួតទេថាខ្ញុំនៅទូចអូយទៅតិចទៀតកូនឯងនៅទូចនៅទូចមកខំគេអីចូលវាយបុកអាមកឯងដល់ពេលហើយកូនមកបាក់កាវាមិនសូវមានសាច់ញាតិរៀបចំតែឯងបាក់មកស្រួលបួលអាចារ្យស្រួលបួលអីយ៉ាប្រយ័ត្នបាយប្រោលហៅឯងមកធ្វើមហាមកជួបអាចារ្យនឹងទៀតហីចុះអីក៏យ៉ាងនេះការហើយពឹបចំនួនគេហែដាក់នាំគ្នាយកច្រកដាក់បាវទុកផ្ទះអស់ហើយទៅរាប់ផ្លែឈើ2ថាសហ្នឹងទៅមើលតែភ្នែកបោះជួយចង់រាប់ផ្លែឈើមិនបើលោកអែអាលាស់ហ្នឹងមើលក្បាលបរិស្ថានហ្មងនិយាយថាអាលាស់មានឆ្កែមួយនៅហ្នឹងដែរញញៃផ្អើលរោងការឡើយអញអោះចាយនេះអាវាមិនដែលឯងចេះហោះនេះអាអូឯងក៏មិនដែលចេះលូនណាវាមិនដែលឯងស្រស់ត្មាត់មកចេញដាវអើយចុះហែងនឹងផោមកចេញឡានអីកាលួយអីទៅស៊ីដូចគ្នាតាញ៉ែញ៉ៃញ៉ែញ៉ៃអាស្អប់តណាជប់តនឹងស្អប់តឡាជប់តនឹងអញថាខ្ពើមណាស់ខ្ពើមណាស់មកជប់ជិតអាបដៅកូនមិនបានទៅឯងមកអីណាអើយឆ្លាច់គ្នាទៅកូនអញជ្រិញណាម៉េចអាកូនហែងកូនភាសាអញដែរមើលឯងខាងឯងបដៅបានហើយចុះកាលឯងទៅដឹងកូនឯងលោកឯងនិយាយមិនលោកឯងនឹងក៏ថាកូនឯងល្អណាស់សំរុំអីអីពួកម៉ែឲ្យគេឃើញហ្នឹងដឹងគេថាមិនទេអេបោះដាក់ក្បាលឲ្យបោះទៅចុះអាមិនកូនកំឡោះកូនកំមុំកុំព្រមចាញ់មកអ្នកអ្នកផ្ទះនេះទៅងំដេកអស់ហើយនេះអញម៉េចហើយលោកអាចារ្យមេបាមិនអង្គុយមកលោកឃើញក៏ចាំតអញ្ជើញច្រើនម្ល៉េះនិយាយមេបារឹករឹកណាមកលោកជួយអង្គុយនោះតែចង់ហើយណាទៅអង្គុយណាអីយ៉ានេះក៏កំឡោះចេញមកពេលគាត់រាប់ផ្លែឈើផងត្រឡងត្រឡងទៅខាងនោះអើអើខ្ញុំអង្គុយទៅណាតែអង្គុយអង្គុយទៅគាត់ថាយើងនេះមានផ្ទះណាទេអូយអត់ដាក់ស្អីលេចាប់ភ្លេចាប់ភ្លេនេះខ្លាចគេតាមកឲ្យលុយវៃម៉ូនអង្គុយម៉ូនអញតាមើលមកស្អីទៅភ្លេទៀតអ្ហ៎គួយកូនបើណាប់ណាប់ហើយមើលថងរងថងរងដាក់នេះមកថងរងមើលប្រហោងធ្លុងនេះថងរងថងគេយកដៃរងអាហ្នឹងមកគេហៅថងរងអូអ្នកភ្លេមករាប់ផ្លែឈើគាត់និយាយជើងកាយដែរនិយាយរាប់ផ្លែឈើមុនហ្មងគេនិយាយជើងកាយមុនបាត់រាប់ផ្លែឈើអញវាមេងបត់អត់អរអរអរអត់អីសតាឆិនឆៃមករោងអារាប់ដល់ជើងជំនាញជើងកាទៅគាត់ផ្លែឈើវិញនេះមកវិញពូហាខាងណាវិញបងកាមេរ៉ានោះអូនអេរាប់វិញទៅបាទអេពីពីខាងនេះបានត្រូវអមអរអរអរណាស្វាយជើងទូស្រួលផ្ទះនឹងត្រូវល្អណាស់នេះអូបាយសុំនាងមួយថានេះដាក់ក្នុងថាសនេះរាប់ដល់ដាក់ក្នុងថាសសុំថាសមួយ
ខ្លាច់បាត់បាត់អស់បីគូហើយកាកូននិយាយកាកូនតែរឹតនៅស្រីសួស្តីបើទៅទេអ្ហាបាទបាទសូមគោរពឯកឧត្តមលោកជំទាវអស់លោកលោកស្រីលោកជ័យឯកឧត្តមនិយាយទេអើយមានមានតែឧត្តមនេះឋានៈមកមកជួយជួយទេក្រក្រដែរចាខ្ញុំងៀបសួរបាទលោកបានពនិតកណ្ដាចាស់អត់ទេដល់ភ្លឺចាស់អត់បែបហ្នឹងហើយនឹងភ្លឺចាស់មកអូនហើយយើងនិយាយកាត់គេមិនគេប្រោកគេត្រូវធ្វើការការងារជើងការគេយើងទៅកាត់គេអ្នកខ្លះវានៅក្បែរអាចជឿចិត្តណាតោះបាទតោះបងយាយអត់ទៅទៅមើលមិនសូវច្បាស់ហៅខ្ញុំបាទតាំងពីនេះមកជ្រៀងរៀបរាប់ផ្លែឈើ36មុខទុកលើលវែងជ័យចាបាទអញ្ចឹងជ័យអងជ័យច្បាស់បាទមិនអងមិនអងផ្លែចាស់ស្អីគេនេះផ្លែឈើអត់បាន36មុខទេបងគេស្រីស្រីទេថាទេបាទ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 មានតែចេកទេអើយចេកអូនបាទអោះចេកអងចេកសួងសួងសកងសោះជ្រៀងរាប់ផ្លែឈើ36មុខមានស្រីសុស័យចេកគុលមែនអងមែនមានមានហូហូមួយស្រមអូនដាក់ហាអេងមានទៀងរាប់មានទៀងអូនឲ្យអោផ្លែចេកញ៉ាអូនអោផ្លែចេកនឹងហើយអោផ្លែចេកផ្លែចេកអងរៀបចំនឹងឆេកអូនហើយផ្លែចេកល្អហើយទៅឲ្យចេកអូនណាបបខ្លះទៅហើយហើយអេបបបត្រីបបត្រីលៀនទាំងអូនហើយអោផ្លែចេកចេកផ្លែឈប់ផ្លែឈប់ឈប់ឈប់ពុកអត់តចាប់ផងអំផ្លែចេកអត់តចាប់ឃ្លៀណាក៏លឺផ្លែចេកឃ្លៀណាក៏លឺផ្លែចេកចាប់បាសផ្លែចេកគួយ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 ឯងមើលងាយខ្ញុំហ៎អំកាកោអំឯងស្ដាប់ផ្លែចេកទេមិនឲ្យគ្នាថាចេកហ្មងខ្ញុំមើលងាយអំបាទតិចអស់ឲ្យមើលទៅតិចអស់ឲ្យមើលគេស្ដាប់មកលឺភូមិពីរភូមិបីលឺអស់គេខ្ញុំអត់អត់អត់កាកូនតាប្លែកចេកចឹងឡើងដាក់ខ្ញុំបងខ្ញុំយីចូលបងនិយាយចេះថាប៉មសេរីអីមកព្រៃមកប្រាំងអីទៅអត់ទេបងប៉មយីព្រៃមកប្រាំងល្មុតអីអាចថាអាចឆ្ងល់ហីប៉មសេរីមកព្រៃអើតាទៅយកទៅលុយទៅផ្ទះថាឆ្ងល់ហើយរឹកមកថាតាតាតាយីថ្ងៃសបើមក3 4គ្នាលីដល់ប្លែកចេកសុំទោសសុំទោសបាទជេជេជួយជួយអេរិយាបាត់បានកាកោមួយទាំងមួយវាអាចេញបាត់ឲ្យទៀតថាជេអេមានទាំងអូនហើយអត់ទៀតប្រាំងទៅណាបងទៅណាខ្ញុំមកចាក់ឃើញទៅអ្នកទៀតប្រាំងណាក្បាលឲ្យយកទៀតប្រាំងមើលដាក់ឲ្យរស់យកតាប៉មសេរីអើប៉មសេរីទៅផ្លែមានខុតទាំងដៃជូអាទៀប៥ក្បាលហើយអីកា2000រោងអត់បានដល់រោងហ្នឹងឯងអំហើយទៅទៅទៅលេងភ្លេងកាតា98អត់បានអញ្ចឹងនេះទៅទៅទៅប៉រោងតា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 ហើយអេប៉ប៉ប៉មានទាំងហើយផ្លែប៉មមកអំផ្លែប៉មអើប៉មកបាយអងនឹងហើយអោផ្លែខ្វាត់ណាខ្វាត់ណាផ្លែឈប់បាទបាទដូនចតាណាកាយកផ្លែខ្វាត់មកដាក់ចាំតែឈើអាមិនយកផ្លែប៉មវាស្វាត់ផ្លែប៉មវាស្វាត់ស្វាត់អាម៉េច
គាត់ចាក់ថាទៅបីយូរមិនតាមរបងឯងរកដងកាគេគេផ្លែឈើគ្រប់មុខចឹងខ្ញុំច្រុកថាតាមនឹងដងឯងអត់មានបងអូនអើយយកតែលុយទៅផ្ទះទៅយកផ្លែខ្វាត់មកណាថាឆុកខ្ញុំមកខ្ញុំយកទៅដល់អត់ខ្ញុំខ្ញុំទូបងទូបងខ្ញុំទូបងនិយាយបងបាញ់ចាប់ឯងមករោងហ្នឹងមើលទៅលើអត់មិនបុកផ្លែឈើ39មកចាក់ថាណា36មកគ្រប់គ្រប់គ្រប់ជុំគ្រប់អីគ្រប់គ្រប់គ្រប់ថាគ្រប់ហ្មងបាទបាទគ្រប់ចំនួននាងតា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 អូតាក៏មានឯងមានជើងនាងអូមកមកមកជួយឯងតាឌៀមតាមឌៀមតាមតាលើកាត់ទៅមកឯងម្ដងណែផ្លែឈើមកត្បាញអាចារ្យយ៉ានេះអត់រោងណាបានអាំងប៉ាវិញហោះផ្លែឈើអូអើអូនណាយកពីអាចារ្យទៅទៅទៅអូនទៅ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 អាចារ្យអាចារ្យដឹងឲ្យខ្ញុំអូខ្ញុំឃើញភ្លេចអ៊ំពឹសការភ្លេងអ៊ំពឹសពឹសការភ្លេងអាចារ្យគេចប់ចាំគេទៅលោកបាទទៅទៅទៅគ្រប់ចេះ36មុខដល់បោកលហើយនិយាយច្រើនម៉េះពឹសការភ្លេងអ៊ំស្បែកជើងអូលោកមិនបាត់ដងនេះភ្លេចខ្លួនឯងពួកអាចារ្យយកភ្លេងវងណានតើនិយាយជើងកានិយាយជើងកាមើលអើជៀសមុខខ្ញុំតិចមកខ្ញុំបរិຫານមុខផងខាត់តិចហីកូនឯងគួយកូនគួយចិត្តចូលម្លងមកអូយគួយណាស់ប្រាប់អើគួយចិត្តផងគួយចិត្តគ្នាទៅដើម្បីឲ្យវាស្គាល់ស៊ីមគួយចិត្តអស់ស្ងាត់ហើយខាងប្រុសនោះក៏យកនិយាយកានិយាយជើងកាដាក់អញនិយាយខ្លះផងបាទតែនិយាយទៅអញមិនចង់និយាយជាមួយទេណាចង់និយាយរត់ទៅអញត្រស៊ីលុយគេដូចគ្នាហើយមិននិយាយហើយបើធ្វើចាទៅអីសុំទៀតជៀបសុំទៀតជំរាបទៅលោកមេបាចាក់តែពេញពីតម្កល់ឲ្យជើងពៀនដុតទៀនមកគូមលូ5ម៉ាត់លើកដៃប៉ុណ្ណបាត់គ្រប់អស់លោកមេបាមកនេះតែគប់ក្បាលអញហ្មងតាចូលស្អីអណ្ដឹងកូនស្រីលោកឯបាតើកូនស្រីលោកឯបាមានអ្នកចូលចែកចៅហើយនៅសុំទឹកជិបសុំជម្រាបលោកឯបាកូនខ្ញុំកូនខ្ញុំហ្មងកូនវានេះមកដឹងវាវាយកូនខ្ញុំរងងៃតែសួរតែខ្ញុំអើវាជឺចាប់អត់នេះនេះហេហេហេលោកអាចារ្យណាណែហេអត់មានណាដៃណាទេអត់មានឡាវៃណាទេអូអត់បានអានេះប្រោលគេប្រោលគេចាំមាត់ពីនេះមកត្រង់ហ្នឹងមកអានេះវាមិនជាក្បួនបុរាណទេតែគ្រាន់ថាវាទួលខ្លួនទួលខ្លួនមិនចឹងបុរាណហើយក៏មិនក្បួនសប្បាយអាក្បួនប្រោលផ្ទោះខ្លួនហៅថាក្បួនលើឯងនិយាយទៀតមកអាចារ្យនិយាយទៀតមកសួរទៀតមកខ្ញុំសុំសាក់សួរថាបើសិនជាខ្ញុំចូលស្ដីអណ្ដឹងកូនស្រីលោកមេបាលោកមេបាថាយ៉ាងណាដែរសុំទីលោកមានប្រសាសន៍មានប្រសាសន៍បានក៏ប៉ុន្តែលើកនេះបើតាមមុននឹងយកកូនខ្ញុំតលោកឯងកូនឯងទៅសបុតព្រះអង្គដងការថាឈប់ធ្វើបាបកូនអញមកអញព្រមអញយកត្រង់មុខបងប្អូនឲ្យយកត្រង់ហ្មងខ្ញុំភ័យហ្នឹងចេះទេខ្ញុំឃើញកូនស្រីលោកមេបាឈប់កាយស្រែបជើងសុកសំបុកជើងលៀងឈប់កាយអើបានខ្ញុំព្រមមកនឹងមកដូនតែឯងទៅលោកអាចារ្យអាមិនបានទៅចឹងអស់ហើយកូនខ្ញុំកាកូនខ្ញុំអាមិនបានទៅលើបាគាត់មើលអូចូលខ្ញុំកូនស្រីរឿងអីអីខ្ញុំឈប់កាយឈប់កាយមិនអីទេឥឡូវនេះគ្រាន់ថាលោកមេបាព្រមឲ្យបន្តយ៉ាងណាលោកអាចារ្យលោកមេបាទានមានប្រសាសន៍អានេះខ្ញុំទុករៀបពឹសកាក្រោយទៀតអាពឹសកាហ្នឹងគេជូនអស់ហើយអត់អីទេឥឡូវលោកឯងនិយាយកាចាប់ទៅមកខ្ញុំឥឡូវនេះមិញខ្ញុំនិយាយស្លោកដងណាអូថាខ្ញុំកាកូនគេឲ្យមានចូលរឿងផ្ទាល់ខ្លួនមកនិយាយទេអីម៉ោនេះផ្លិនមកអញនិយាយជាងកាគេមកសិនអីម៉ោផ្លិនមក
ខ្ញុំមកពីឆ្ងាយឃើញផ្លូវលោកកូនពីឆ្ងាយមកពីឆ្ងាយកូនឯងហៅអូហើយចាំមកភ្លេចទៅនេះអត់ទៅបញ្ញាំសុំផ្លូវលោកដើរសុំចំដើរលោកឡើងហេកុំឲ្យវាឡើងឲ្យទៅលោកឯងទៅណាអូយអញចុកឡើងហើយសុំទោសខ្ញុំជួបកូនខ្ញុំផ្លេចអំមិនចឹងអំខ្ញុំសុំទោសវានិយាយរឿងគ្រួសារផ្លេចខ្ញុំមកម៉ឺនខ្ញុំយកធ្វើទៅពេញធ្វើការម៉េចក៏អញចប់ការគេទៅមើលអាគេឆ្លាតគេទៅចាំក្នុងយាយអ្នកឡានគេចាំផ្លោះឯងដែលឯងដែលរស់ស៊ីអញ10000សិនមកថាអត់មាននឹងទៀតយកទៅឲ្យទីឯងក្បាលរឹងម៉េចនេះអានេះចាំចប់រូងនោះទេឯងចប់ចប់មកឲ្យមកភ្លើនមកក្លានគេនឹងចាំឡានទៅពេញធ្វើការឲ្យលុយអញទៀតអញជីកង3មកឲ្យឯងនិយាយច្រើនម៉េចអានេះអាតែភ្លើនតែបាត់បថោចង់វាយនាងនេះអីទៅចាំលើមើលអូនលុយសមូនេះអីបាក់ម៉ានមិនចានេះអេអីអាអីអីម៉ានអូមិនចាំអត់អត់ពលការគេចាំអត់អត់ណានេះយល់អញអើក្មេងផងឯងក៏មកកោរដល់ឡែអើទីអើក្មេងអើប្រកាសមិនយល់យល់អើក្មេងទៅទៅលុយនេះថ្ងៃមង្គលកូនខ្ញុំអាមិនបានទៅចាំមង្គលមានតែនេះកូនគ្រួសារខ្ញុំតើអានេះរឿងគ្រួសារគេផ្សេងណានេះចាំនៅពុកចាប់នៅមង្គលតែមង្គលតែតត្រាំមកកូនចាប់ឡើងហើយតើតាបដៅកូនចៅតិចតើបដៅកូននេះមិនយកជើងការច្រើនទេណាអញអើយអញសូមឲ្យកូនប្រុសកូនស្រីទាំងពីរហ្នឹងយើងជាស្វាមីភរិយាយើងត្រូវចេះគោរពគ្នាទៅវិញទៅមកស្ដាប់វាទៅយល់យោគបើកាលណាប្តីខឹងប្រពន្ធត្រូវខំប្រឹងអត់ប្រាប់ប្តីសកត់ប្រពន្ធត្រូវខំប្រឹងឬធ្វើយ៉ាងណាឲ្យយើងរកស៊ីមានបានទាំងអស់គ្នាចាប់ដៃគ្នាយើងចេះយល់យោគអត់អន់គ្នាទៅវិញទៅមកខឹងសបាលឋានៈឋានៈគ្នាក៏ដោយយើងត្រូវចេះអត់ឱនណាស់តែបាទអត់ឱនដូចមិញអញ្ចឹងណាអាមិញវាផ្សេងទេបាទបាទយើងត្រូវចេះគ្រប់គ្នាទៅវិញទៅមកពុកការខ្ញុំរកស៊ីមានបានចេះអត់ឱនទេព្រោះគាត់ទាស់គ្នាមួយកូនគាត់មិញហ្នឹងណែតតាអារឿងទាស់គ្នានឹងជារឿងគ្រួសារខ្ញុំទេអញ្ចឹងបានថាពុតគ្រូកំត្រាប់ច្បាប់គ្រូចាំយកណែចង់គ្រួសារបស់គ្រូមិនទៅសំទោសណែក៏ថាការដែលបដែបដៅកូនចៅប្រុសស្រីនេះជាទំនៀមទម្លាប់ប្រពៃណីពីបុរាណណាស់តែមិនឲ្យបានចូលទេអានេះរឿងផ្ទាល់ខ្លួនគ្រួសារទេសូមអត់ជាស្រីឬសារធ្វើម៉េចវាចង់តែឲ្យប៉ណ្ណាយកកូនមិនយកមកនិយាយនៅក្នុងជើងការនឹងដែរតែអ៊ំចេះខ្ញុំសុំសមាទោសមែនថាបដៅថាណែនាំអីអ៊ំណាបាទពមៀនពមៀនបាទជាថ្ងៃមង្គលគេចឹងអ៊ំមានរឿងអីត្រូវអត់ຫມົດសិនចាំទៅដល់ផ្ទះចាំអ៊ំធ្វើម៉េចធ្វើទៅងងនិយាយចង់ទៅនិយាយចង់ទៅតែវាអត់បានអាសាឃើញមុខអានេះវាជន់ទៅទៀតពូចាប់រឿងហើយចាប់ទៅអាណិតកូនគេនេះគេខំស្អាតបាទណាស្អាតការសុកគៀបូតាខំអស់គាត់ហើយស្លៀកចង់ចាប់ប៉ុណ្ណឹងហ្នឹងណារឿងណាឃើញថាគេសញោដៃញឹកណាស់អឺអឺ